បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទស្វាគមន៍ជាថ្មីមកកាន់ Channel របស់ខ្ញុំថ្ងៃនេះបាទនៅក្នុងវីដេអូនេះខ្ញុំលើកយកប្រធានបទមួយពាក់ព័ន្ធទៅនឹងផ្លែឈើដ៏ពេញនិយមរបស់ពុកម៉ែបងប្អូនមកចែករំលែកឲ្យដឹងបាទនោះគឺជាផ្លែឪឡឹកបាទនៅពេលដែលនិយាយទៅដល់ផ្លែឪឡឹកបាទមនុស្សជាច្រើនប្រកាសជានឹកឃើញដល់ការញ៉ាំដើម្បីបំបត្តិការស្រេកទឹកក្នុងថ្ងៃក្តៅបាទឬក៏ការញ៉ាំលេងកម្សាន្តក្រោយពេលហូបបាយរួចបាទប៉ុន្តែតើបងប្អូនដឹងទេថាក្រោយពីជួយឲ្យស្រស់ស្រាយបាទផ្លែឪឡឹកមានផ្ទុកនៅសារធាតុចិញ្ចឹមនិងអត្ថប្រយោជន៍ជាច្រើនដ៏អស្ចារ្យទៀតចំពោះសុខភាពបាទដែលអ្នកខ្លះប្រហែលជាមិនធ្លាប់ដឹងពីមុនមកទេបាទតោះឥឡូវនេះកុំឲ្យខាតពេលយូរសូមតាមដានទស្សនាការបកស្រាយលម្អិតទាំងស្រុងជាមួយគ្នាបន្តិចទៀតនេះដូចតទៅបាទអត្ថប្រយោជន៍ទី1គឺការពារការខ្សោះជាតិទឹកបាទហើយនឹងរក្សាតុល្យភាពទឹកនៅក្នុងរាងកាយផងដែរបាទលក្ខណៈពិសេសដំបូងនិងលេចធ្លោបំផុតរបស់ផ្លែឪឡឹកបាទគឺវាមានផ្ទុកភាគរយទឹកខ្ពស់បាទរហូតដល់ទៅ92%ឯណោះក្នុងនាមជាផ្លែឈើដែលមានទឹកច្រើនបែបនេះការបរិភោគឪឡឹកគឺដូចជាការជួយបញ្ចូលទឹកចូលទៅក្នុងរាងកាយដោយផ្ទាល់យ៉ាងមានប្រសិទ្ធភាពផងដែរបាទសម្រាប់បងប្អូនដែលរវល់ការងារបាទឬក៏ធ្វើសកម្មភាពបញ្ចេញសកម្មភាពច្រើននៅក្រោមកម្ដៅថ្ងៃហើយតែងតែមានអារម្មណ៍ថាអស់កម្លាំងបាទវិលមកខ្សោះជាតិទឹកការញ៉ាំឪឡឹកបាទមួយជំរាកគឺអាចជួយសង្គ្រោះអារម្មណ៍បាទហើយនឹងផ្ដល់ថាមពលត្រឡប់មកវិញបានយ៉ាងលឿនផងដែរបាទក្រៅពីនេះវាក៏ជួយឲ្យសរីរាង្គនៅខាងក្នុងកោសិកានានាបាទអាចដំណើរការបានទៅមុខដោយរលូនបាទព្រោះទឹកគឺជាមធ្យោបាយដឹកជញ្ជូនសារធាតុចិញ្ចឹមមួយដ៏ល្អបំផុតសម្រាប់រាងកាយផងដែរបាទចំពោះអត្ថប្រយោជន៍ទី2បាទជាប្រភពសារធាតុប្រឆាំងអុកស៊ីតកម្មការពារកោសិកាផងដែរបាទលក្ខណៈពិសេសនេះបាទគឺជួយឲ្យវាមានលក្ខណៈប្លែកខុសពីផ្លែឈើដទៃទៀតបាទដោយសារតែវាមានសារធាតុប្រឆាំងទៅនឹងអុកស៊ីតកម្មដ៏មានឥទ្ធិពលផ្សេងបាទដែលរួមមានដូចជាបាទទី1សារធាតុលីកូពីនបាទវាគឺជាសារធាតុធម្មជាតិដែលផ្ដល់ឲ្យឪឡឹកនៅពណ៌ក្រហមយ៉ាងឆ្អៅឆ្អិនបាទលីកូពីនគឺវាមានតួនាទីសំខាន់ផងដែរនៅក្នុងការទប់ស្កាត់បាទកោសិកាពីសំណាក់រ៉ាឌីកាសេរីបាទកាត់បន្ថយការរលាកនៅក្នុងរាងកាយហើយកាត់បន្ថយហានិភ័យនៃជំងឺមួយចំនួនផងដែរបាទឧទាហរណ៍ដូចជាជំងឺបេះដូងជាដើមបាទចំណុចទី2គឺវាមានវីតាមីន C ហើយនិងវីតាមីន A បាទមិនត្រឹមតែជួយពង្រឹងប្រព័ន្ធភាពសុខភាពរាងកាយបាទពីជំងឺផ្ដាសាយប៉ុណ្ណោះទេថែមទាំងជួយថែរក្សាសុខភាពស្បែកហើយនិងភ្នែកបាទឲ្យមានភាពរឹងមាំពីខាងក្នុងផងដែរបាទទី3គឺជួយសម្រួលដល់សុខភាពបេះដូងបាទហើយនឹងធ្វើឲ្យលំហូរឈាមប្រព្រឹត្តទៅបានល្អណាសម្រាប់អ្នកដែលយកចិត្តទុកដាក់លើសុខភាពបេះដូងបាទផ្លែឪឡឹកគឺជាអាហារបំពន់ធម្មជាតិដ៏ល្អមួយផងដែរបាទនៅក្នុងសាច់ឪឡឹកបាទគឺមានផ្ទុកអាស៊ីតអាមីណូម្យ៉ាងបាទដែលហៅថាស៊ីត្រូលីសនៅពេលដែលវាចូលទៅក្នុងរាងកាយបាទវាត្រូវបានបំបែកបំលែងទៅជាអាស៊ុតអុកស៊ីតបាទដែលធ្វើឲ្យសរសៃឈាមរីកធំហើយនឹងសម្រួលដល់ចរន្តឈាមបាទរត់ទៅបានស្រួលផងដែរបាទនៅពេលដែលចរន្តឈាមដំណើរការទៅបានល្អគឺវាអាចកាត់បន្ថយសម្ពាធនៃការរុញឈាមចេញពីបេះដូងបាទជាហេតុដែលធ្វើឲ្យបេះដូងអាចដំណើរការបានល្អជាងមុនផងដែរបាទហើយពិសេសគឺអាចកាត់បន្ថយជំងឺទាំងបេះដូងផងដែរណាបាទអត្ថប្រយោជន៍ទី4គឺបន្ធូរបន្ថយការឈឺសាច់ដុំនៅពេលដែលក្រោយពេលដែលបងប្អូនហាត់ប្រាណរួចបាទតើបងប្អូនធ្លាប់មានអារម្មណ៍ថាឈឺសាច់ដុំឬក៏អស់កម្លាំងខ្លាំងដែរឬទេក្រោយពេលដែលបងប្អូនហាត់ប្រាណឬក៏ធ្វើការលើសកម្លាំងធ្ងន់ធ្ងរណាសារធាតុស៊ីត្រូលីនដែលយើងបានរៀបរាប់ởខាងលើមិញនេះបាទគឺពិតជាមានសារៈប្រយោជន៍ខ្លាំងណាស់សម្រាប់អ្នកចូលចិត្តហាត់ប្រាណឬក៏ធ្វើការធ្ងន់បាទការពិសាទឹកឪឡឹកសុទ្ធបាទឬក៏ញ៉ាំផ្លែឪឡឹកស្រស់គឺអាចជួយកាត់បន្ថយការឈឺចាប់សាច់ដុំបាទហើយនឹងជួយឲ្យរាងកាយឆាប់ទទួលបានកម្លាំង
ឡើងវិញភ្លាមជាងមុនផងដែរណាបាទអត្ថប្រយោជន៍ទី5គឺជួយដល់ដំណើរការលំលាយអាហារណាទោះបីជាឥឡូវមានទឹកច្រើនក៏ដោយបាទក៏វានៅតែមានកាកសំណល់សរសៃឬក៏យើងហៅថាសាឡេឡូសនៅក្នុងកម្រិតសមល្មមបាទដែលជាជំនួយការយ៉ាងសំខាន់ដល់ប្រព័ន្ធរំលាយអាហាររបស់យើងផងដែរវាជួយសម្រួលដល់ចលនារបស់ពោះវៀនធ្វើឲ្យការបន្តបង់មានលក្ខណៈធម្មតាបាទហើយនឹងជួយដោះស្រាយបញ្ហាទល់លាមកបានល្អប្រសើរផងដែរណាបាទអញ្ចឹងសម្រាប់បងប្អូនដែលមិនសូវបត់ជើងបាទឬក៏ពិបាកក្នុងការបត់ជើងធំបាទអញ្ចឹងបងប្អូនអាចសាឡបងញ៉ាំផ្លែអាឡឹកមួយផ្លែទៅណាហើយបងប្អូនចាំសង្កេតមើលថាតើក្រោយពីការញ៉ាំអាឡឹកមួយផ្លែទៅតើបងប្អូនមានការបន្តបងស្រួលជាងមុនដែរឬទេបាទហើយបើសិនជាមានសូមកុំភ្លេច comment នៅក្នុងវីដេអូនេះផងដែរបាទសរុបសេចក្តីមកបាទផ្លែអាឡឹកមិនត្រឹមតែជាផ្លែឈើសម្រាប់ញ៉ាំឬក៏ជាបង្អែមក្រោយពេលដែលបងប្អូនហូបអាហារហើយនោះទេបាទប៉ុន្តែវាគឺជាឱសថធម្មជាតិមួយបាទដ៏មានតម្លៃដែលជួយផ្ដល់សំណើមដល់រាងកាយកោសិកាថែរក្សាបេះដូងបាទហើយបន្ធូរបន្ថយការឈឺសាច់ដុំនិងជួយដល់ប្រព័ន្ធរំលាយអាហារទៀតផងដែរបាទទោះជាយ៉ាងណាទោះបីជាវាមានប្រយោជន៍ខ្លាំងប៉ុណ្ណាក៏ដោយបាទយើងគួរតែបរិភោគនៅក្នុងកម្រិតសមស្របមួយបាទដោយមិនត្រូវញ៉ាំជ្រុលហួសហេតុពេកនោះទេបាទដើម្បីធានាតុល្យភាពជាតិស្ករហើយនិងសារធាតុចិញ្ចឹមនៅក្នុងរាងកាយឲ្យបានល្អប្រសើរបាទសូមអរគុណខ្លាំងណាស់សម្រាប់ការតាមដានទស្សនាបាទតាំងពីដើមរហូតដល់ចប់ប្រសិនបើបងប្អូនយល់ថាវីដេអូនេះមានប្រយោជន៍បាទសូមបងប្អូនចុចប៊ូតុង like share ហើយនិងចុច subscribe បាទដើម្បីទទួលបានវីដេអូថ្មីបន្ថែមទៀតទាក់ទងទៅនឹងចំណេះដឹងអំពីផ្លែឈើបន្លែដែលជំនួយដល់សុខភាពរបស់បងប្អូនបាទចុងក្រោយសូមអរគុណសូមជម្រាបលាជួបគ្នានៅក្នុងវីដេអូក្រោយ